ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំចាក់ខ្វៃវិធីក្នុងការធ្វើនំចាក់ខ្វៃនេះគឺងាយស្រួលទេដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីគន្លឹះថាតើធ្វើម៉េចដើម្បីឲ្យចាក់ខ្វៃរបស់យើងនឹងស្រួយឆ្ងាញ់ហើយឡើងធំបានល្អទៀតចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតឥឡូវនេះយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជា baking powder 6ក្រាមស្ករស1ស្លាបព្រាបាយម្សៅមេនំប៉័ង6ក្រាមហើយនិងប្រេងឆា3ស្លាបព្រាកាហ្វេម្សៅ all purpose flour ឬមួយក៏ម្សៅមី450ក្រាមទឹក300មីលីលីត្រអំបិល1ស្លាបព្រាកាហ្វេតោះអញ្ចឹងយើងចាប់ផ្ដើមមកធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកម្សៅមីនឹងមករែងនៅក្នុងតម្រងមួយដើម្បីទទួលបានសាច់ម្សៅដែលម៉ដ្ឋល្អម្សៅផុនយើងបានរែងរួចហើយអញ្ចឹងយើងយកគ្រឿងស្ងួតទាំងអស់ហ្នឹងមកលាយចូលគ្នារួចហើយត្រូវកូរឲ្យសព្វជាដំបូងគឺចាក់អំបិលចូលទៅបន្ទាប់មកទៀត baking powder ម្សៅមេនំប៉័ងនិងស្ករសរួចហើយត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងត្រូវចាក់ទឹកចូលម្ដងបន្តិចដើម្បីលាយច្របល់ជាមួយនឹងម្សៅនោះបងប្អូនត្រូវបន្តលាយម្សៅជាមួយនឹងទឹករួចហើយច្របល់វានឹងរហូតដល់សាច់ម្សៅរបស់យើងឡើងស្អិតហើយនឹងខាំចូលគ្នានៅពេលដែលយើងចាក់ទឹកចូលអស់ហើយពេលនោះម្សៅផុនយើងនឹងឡើងស្អិតជាប់ដៃបន្តិចដែរក៏ប៉ុន្តែយើងនឹងប្រើប្រេងឆាដែលយើងបានត្រៀមរួចនោះចាក់ចូលទៅរួចហើយយើងត្រូវញីម្សៅហើយនឹងច្របាច់ម្សៅនឹងរយៈពេល10នាទីបន្ទាប់ពីយើងញីម្សៅរយៈពេល10នាទីរួចហើយគឺយើងត្រូវយកវាទៅដាក់ចូលនៅក្នុងចានធំមួយរួចផ្អាប់វាទុករយៈពេលពី2ទៅ3ម៉ោងបងប្អូនទាំងអស់គ្នាអាចប្រើជាថង់ផ្លាស្ទិកឬមួយក៏ក្រណាត់មកគ្របវាឲ្យជិតបែបនេះរួចហើយត្រូវយកវាទៅដាក់នៅកន្លែងដែលមានកម្ដៅអ៊ុនៗរយៈពេល3ម៉ោងក្រោយមកម្សៅផុនយើងគឺបានឡើងធំមែនតែនចាមុននឹងយើងកាត់ម្សៅដើម្បីយកមកចៀនគឺយើងត្រូវត្រៀមចង្ក្រានជាមួយនឹងឆ្នាំងខ្ទះរួចហើយដាក់ប្រេងឆាឲ្យច្រើនឲ្យហើយព្រោះអីនៅពេលដែលម្សៅកាត់ហើយគឺអាចទុកយូរបានទេគឺត្រូវយកមកចៀនភ្លាមតែម្ដងប្រសិនបើយើងកាត់ម្សៅរួចហើយយើងទុកវាយូរវានឹងធ្វើឲ្យម្សៅនោះឡើងស្ងួតអញ្ចឹងនៅពេលដែលយើងយកវាទៅចៀននំផុនយើងគឺអត់ឡើងទេហើយមុននឹងយើងអាចដាក់ម្សៅចូលបានប្រេងឆានោះត្រូវតែឡើងក្តៅខ្លាំងសិនឥឡូវនេះគឺយើងនាំគ្នាមកកាត់ម្សៅដើម្បីធ្វើជានំចាក់ខ្វៃហើយមុននឹងចាក់វាចេញបងប្អូនត្រូវយកម្សៅមីនឹងមករោយនៅលើក្តារផុនយើងបន្តិចសិនដើម្បីកុំឲ្យម្សៅនោះជាប់ស្អិតខ្លាំងពេកបន្ទាប់មកទៀតបងប្អូនត្រូវយកដៃនឹងញីម្សៅរួចហើយរុញម្សៅនោះចុះក្រោមរហូតដល់ខាងលើនឹងឡើងរលោងនិងចេញរាងមូលបន្តិចសិនរួចហើយចាំយើងយកកាំបិតនឹងមកកាត់ម្សៅនោះម្ដងមួយដុំហើយម្សៅដែលអត់ទាន់ប្រើគឺយើងត្រូវគ្របទុកដើម្បីកុំឲ្យវាឡើងស្ងួតយើងអាចរោយម្សៅមីបន្ថែមបន្តិចបានប្រសិនបើវាអស់ចេញពីក្តាររបស់យើងរួចហើយយើងត្រូវយកដុំម្សៅតូចនោះមកទាញវាឲ្យឡើងទ្រវែងហើយសំប៉ែតហើយនៅពេលដែលយើងយកដៃទៅសង្កត់វាឲ្យសំប៉ែតនោះគឺយើងត្រូវសង្កត់ថ្នម
សង្កត់ម្សៅនោះតិចតិចរួចហើយក៏ទាញវាថ្នមថ្នមដូចគ្នាទើបម្សៅនោះបានសំប៉ែតហើយនឹងវែងបានល្អរួចហើយគឺយើងត្រូវកាត់ក្បាលនិងកន្ទុយវាចេញបន្តិចទៅបន្ទាប់មកគឺយើងត្រូវកាត់ដុំម្សៅនោះឲ្យមានទំហំស្មើគ្នានៅពេលដែលយើងកាត់ម្សៅរួចហើយម្សៅនោះខ្វះគូអញ្ចឹងបងប្អូនត្រូវបន្ថែមដុំម្សៅមួយដុំទៀតដើម្បីឲ្យវាគ្រប់គូវិញបន្ទាប់មកទៀតបងប្អូនត្រូវត្រៀមកែវទឹកមួយជាមួយនឹងចង្កឹះរួចហើយជ្រលក់ចង្កឹះនោះដាក់ចូលទៅក្នុងទឹកហើយយកវាមកសង្កត់នៅលើម្សៅនេះវិធីក្នុងការសង្កត់ជាន់ទី1នេះបងប្អូនត្រូវសង្កត់នៅចំកណ្ដាលតែមិនចាំបាច់ឲ្យដល់ក្បាលហើយនឹងកន្ទុយរបស់នំនោះទេហើយការសង្កត់នេះគឺត្រូវសង្កត់ថ្នមបន្ទាប់មកទៀតគឺយើងត្រូវយកដុំម្សៅដែលយើងអត់ទាន់បានសង្កត់នឹងមកគ្របពីលើរួចហើយគឺយើងត្រូវប្រើចង្កឹះដដែលនឹងទៅជ្រលក់ទឹកម្ដងទៀតបន្ទាប់មកគឺត្រូវយកវាមកសង្កត់ពីលើនំដើម្បីឲ្យចេញជារាងនំចាក់ខ្វៃហើយមុននឹងយើងយកវាទៅដាក់ចៀនគឺបងប្អូនត្រូវទាញវាថ្នមបែបនេះហើយមុននឹងយើងអាចយកម្សៅនោះទៅដាក់ចៀនបានគឺយើងត្រូវប្រកាសចិត្តថាប្រេងឆារបស់យើងត្រូវតែឡើងក្តៅបានល្អសិនដូច្នេះគឺបងប្អូនអាចបោះដុំម្សៅតូចមួយចូលទៅប្រសិនបើបោះចូលទៅហើយវាអណ្ដែតឡើងបែបនេះបានន័យថាប្រេងឆារបស់យើងក្តៅបានល្អហើយចាឥឡូវនេះគឺយើងអាចដាក់ដុំម្សៅផុនយើងចូលទៅបានហើយយើងត្រូវបន្ថយភ្លើងបន្តិចវិញប្រសិនបើយើងប្រើភ្លើងខ្លាំងពេកវាធ្វើឲ្យនំចាក់ខ្វៃរបស់យើងនឹងឆ្អិនអត់ស្មើគ្នាយើងត្រូវប្រែត្រឡប់ដុំម្សៅផុនយើងនឹងរហូតដល់វានឹងឡើងក្រហមបានល្អរឿងមួយទៀតដែលសំខាន់នៅពេលដែលយើងចៀននំចាក់ខ្វៃគឺយើងមិនត្រូវដាក់ដុំម្សៅច្រើនពេកទេប្រសិនបើយើងដាក់ច្រើនវាធ្វើឲ្យចង្អៀតពេលនោះនំផុនយើងគឺឡើងបានអត់ល្អដូចគ្នាហើយប្រសិនបើនំរបស់យើងនឹងស្អិតជាប់គ្នាគឺបងប្អូនអាចប្រើចង្កឹះនឹងទៅញែកវាចេញបន្តិចបានចាចំពោះនំណាដែលឆ្អិនមុនគឺបងប្អូនអាចស្រង់វាដាក់នៅលើតម្រងដើម្បីច្រោះខ្លាញ់ចេញចំពោះបងប្អូនយើងដែលអត់ធ្លាប់ចៀននំចាក់ខ្វៃពីមុនទេគឺបងប្អូនអាចសាកល្បងដោយការចៀនម្ដងមួយបានព្រោះថាក្នុងការចៀននំចាក់ខ្វៃគឺយើងត្រូវតែរហ័សក្នុងការបង្វិលនំនោះបើមិនអញ្ចឹងទេវាធ្វើឲ្យនំផុនយើងនឹងអត់ឡើងដូចគ្នាចាឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាម្ដងទៀតពីវិធីក្នុងការកាត់ដុំម្សៅដូចខ្ញុំបានប្រាប់បងប្អូនពីខាងដើមអញ្ចឹងម្សៅផុនយើងនៅពេលដែលកាត់ហើយគឺអាចទុកយូរបានទេគឺត្រូវយកវាទៅចៀនភ្លាមតែម្ដងដូច្នេះបងប្អូនត្រូវកាត់ដុំម្សៅម្ដងបន្តិចរហូតដល់អស់ទៅនៅកន្លែងនេះគឺបងប្អូនអាចប្រើឈើមូលនេះដើម្បីសង្កត់ម្សៅឲ្យវាចេញរាងសំប៉ែតតែបងប្អូនត្រូវប្រយ័ត្នដូចគ្នាគឺត្រូវសង្កត់ថ្នម
ចានំចាខ្វៃរបស់យើងគឺបានរួចរាល់ហើយឃើញថានៅពេលដែលកាត់រួចគឺមានប្រហោងតិចៗនៅខាងក្នុងនោះចាអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតជម្រាបលា